ចាចា ដែលដល់ Luffy ប្រកាសណាយីកាន់តែឆ្ងាយកម្លាំងកាន់តែខ្លាំងនៅពេលនោះទោះបីជាអាល់វ៉ាណាក៏មកប៉ុណ្ណាក៏ Luffy ឯងវាយប៉ាងដែរបន្តមក Luffy បានជួន Kobe ទៅចុះឈ្មោះធ្វើជា Marine តាមក្តីសុបិនរបស់គាត់នៅតាមផ្លូវ Luffy បានសួរ Kobe តាក់ទងជាមួយនឹង Zoro ព្រោះមុននឹងអាល់វ៉ាណាច្រឡំគាត់ជាមួយនឹង Zoro ពេលនោះ Kobe ប្រាប់ថា Zoro គឺជាអ្នកស៊ីឈ្នួលចាប់ចោលសមុទ្រដ៏ខ្លាំងម្នាក់ប៉ុន្តែមិនដឹងថាមានរឿងអីទេពេលនេះឮថាគេចងគាត់ទុកនៅទីក្រុង Shell Town បន្តមកមិនយូរប្រហែលពួកគេបានធ្វើដំណើរទៅដល់ទីនោះព្រោះ Luffy ចង់បាន Zoro ចូលក្រុម Pirate ជាមួយគាត់ពេលនោះពួកគេបានដើរទៅដល់កន្លែងដែលគេចាប់ Zoro ចងឆ្កាងធ្វើទរណកម្មមកអត់អាហារពេលនោះផងដែរក៏មានក្មេងស្រីម្នាក់ទៀតទៅដល់ទីនោះនេះក្លាហានណាស់ហ៊ានផ្លោះលបងទៅជួប Zoro ដើម្បីយកបាយតំណាទៅឲ្យគាត់ញ៉ាំប៉ុន្តែនៅពេលនោះ Zoro មិនព្រមញ៉ាំទេថែមទាំងបានដេញក្មេងស្រីនោះឲ្យទៅវិញថែមទៀតបន្តមកមានបរិស័កលឿងម្នាក់ហើយនឹងកងមរិន2នាក់បានទៅដល់គាត់បានឆាប់បាយដំណើរពីក្មេងស្រីហើយបោះចោលតំណៃជន់ទៅលើថែមទៀតបន្តមកទៀតបរិសនឹងបានបញ្ជាឲ្យមរិនម្នាក់បោះក្មេងស្រីនោះចេញទៅក្រៅលបងវិញសំណាងដែរដែល Luffy ជួយនាងទាន់ក្រោយពេលបរិស័កលឿងត្រឡប់ទៅវិញ Luffy បានលួចចូលទៅជួប Zoro វិញម្ដងពេលនោះ Luffy ចង់ជួយ Zoro ដែរតែ Zoro មិនឲ្យគាត់ជួយទេប៉ុន្តែ Zoro បានប៉ឹង Luffy ឲ្យជួយរើបាយតំណាប្រឡាក់ដីឲ្យគាត់ញ៉ាំបន្តមក Luffy បានយករឿងនឹងទៅប្រាប់ក្មេងស្រីម្ចាស់បាយតំណាធ្វើឲ្យនាងសប្បាយចិត្តខ្លាំងណាស់ក្មេងស្រីម្នាក់នោះឈ្មោះរីកាហើយនាងប្រាប់ថា Zoro ត្រូវបានគេចាប់ចងនឹងគឺដោយសារតែគាត់ជួយនាងកាលពីប្រហែលថ្ងៃមុនមានឆ្កែជាចុកមកក្បាលចូលមកហាងម៉ារបស់នាងហើយរីកាឃើញអញ្ចឹងក៏ទាញបោះចង់វាយវាតែវាបែរជាចង់ខាំរីកាវិញស្នេហ៍ណាស់ដែលពេលនោះ Zoro បានវាយឆ្កែនោះជួយនាងទាន់តាមពិតឆ្កែជាចុកនឹងគឺជាសត្វចិញ្ចឹមរបស់បុរសសក់លឿងឈ្មោះ Helmeppo នៅថ្ងៃនោះ Zoro មិនត្រឹមតែវាយឆ្កែទេវាយតាំងម្ចាស់ឆ្កែលីលើនឹងទៀតហើយដោយសារតែ Helmeppo គឺជាកូនប្រុសរបស់មេកង Marine នៅតំបន់ហ្នឹងគាត់បានទៅទូពិតប៉ារបស់គាត់ឲ្យគេមកចាប់ចង Zoro បង្អត់អាហាររយៈពេល1ខែនៅពេលដែលពួកគេកំពុងតែនិយាយគ្នាហ្នឹងស្រាប់តែ Helmeppo បានជួមអុកឡុកខាងម៉ារបស់រីកាម្ដងទៀតនៅពេលនោះ Luffy ក៏បានចូលទៅមើលហើយលើ Helmeppo និយាយថាប៉ារបស់គាត់នឹងប្រហារជីវិត Zoro ឆាប់ៗនឹងហើយហើយពេល Luffy លឺអញ្ចឹងគាត់ដើរ Helmeppo បណ្ដៃរួចសច្ចាថាថ្ងៃនេះគាត់នឹងបបួល Zoro ចូលក្រុមរបស់គាត់ឲ្យបានបន្តមក Helmeppo បានរត់ទៅប្តឹងប៉ារបស់គាត់ឈ្មោះ Morgan ឲ្យចាប់ Luffy សម្លាប់ចោល Morgan គឺជាមេកង Marine របស់រដ្ឋាភិបាលនៅក្នុងតំបន់ហ្នឹងដែលកាយខ្លាំងដល់ណាក៏ខ្លាចគាត់ដែរហើយក្នុងពេលជាមួយគ្នា Luffy បានទៅជួប Zoro ដើម្បីបបួល Zoro ចូលក្រុមជាមួយពេលនោះ Luffy អត់មានប្រពេលឲ្យ Zoro សម្រេចចិត្តអីទេគាត់ប្រាប់ Zoro ថាគាត់នឹងទៅយកដាវឲ្យ Zoro វិញមិនយូរប៉ុន្មាន Luffy បានទៅដល់មន្ទីរកង Marine ដែលនៅទីនោះ Morgan កំពុងតែបញ្ជាឲ្យគេលើករូបសំណាករបស់គាត់ឡើងហើយ Helmeppo ក៏នៅទីនោះផងដែរនៅពេលនោះគ្រាន់តែកង Marine ម្នាក់មិនប្រយ័ត្នធ្វើឲ្យរូបសំណាករបស់គាត់ប៉ះរបអីម្យ៉ាង Morgan ដែលជាមនុស្សកំណែខុសខើបានគំរាមសម្លាប់ Marine នោះចោលចំណែក Luffy ដែលនៅខាងក្រោមលើសំឡេងក្នុងក្តារនៅខាងលើក៏ទាញជំពាមលោតឡើងទៅមើលពេលឡើងទៅដល់ Luffy អណ្ដឹងក៏ចាប់ទាញខ្សែស្រែរូបសំណាករបស់ Morgan ធ្វើឲ្យវាធ្លាក់ចុះមកក្រោមបែកបាក់អស់នៅពេលនោះ Morgan ខឹងខ្លាំងណាស់តែ Luffy អត់ខ្វល់ជាមួយគាត់ទេគឺគាត់ត្រូវការជួបតែ Helmeppo តែប៉ុណ្ណោះព្រោះ Helmeppo នោះគឺជាអ្នកយកដាវរបស់ Zoro ទៅទុកក្នុងពេលជាមួយគ្នា Kobe បានរួចចូលទៅស្រែកចំណងឲ្យ Zoro ពេលនោះ Kobe បានប្រាប់ Zoro ថាស្អែកគេនឹងសម្លាប់គាត់ចោលហើយហើយតែអញ្ចឹងហើយទើប Luffy បន្ថយជីវិតចូលក្នុងមន្ទីរ Marine ដើម្បីយកដាវរបស់ Zoro មកវិញសង្ឃឹមថា Zoro នឹងចូលក្រុមជាមួយគាត់និយាយដល់ត្រឹមនេះ Morgan បាននាំកង Marine របស់គាត់ទៅដល់ថាមាននិយាយច្រើនទេ Morgan បានបញ្ជាឲ្យកូនចៅរបស់គាត់បាញ់សំណាក់ពួកគេចោលតែម្ដងបន្តមកសាច់រឿងបានកាត់ទៅមើលប្រវត្តិរបស់ Zoro បន្តិចកាលពីក្មេង Zoro ប្រកែកគុណដាវខ្លាំងណាស់គាត់វាយឈ្នះគុណសើទាំងអស់លើកលែងតែម្នាក់ដែលគាត់បានប្រកួតជាមួយ2000ដងហើយមិនឈ្នះសោះនេះមានឈ្មោះថា Kuina ជាគុណស្រីរបស់គ្រូរបស់គាត់បន្ទាប់មកនៅក្នុងការប្រកួតលើកទី2001 Zoro បានបបួល Kuina ប្រកួតគ្នាដោយប្រើដាវ Benten នៅក្នុងការប្រកួតលើកនោះ Kuina នៅតែឈ្នះដដែលពេលនោះ Zoro ពិតជាតូចចិត្តខ្លាំងណាស់តែ Kuina បានជួយនិយាយលើកទឹកចិត្តគាត់ជួយឲ្យគាត់មានកម្លាំងចិត្តឡើងវិញនៅថ្ងៃនោះពួកគេបានសន្យាជាមួយគ្នាថាថ្ងៃណាមួយក្នុងចំណោមពួកគេទាំងពីរនាក់នឹងមានម្នាក់ក្លាយទៅជាអ្នកកំពូលគុណដាវដែលខ្លាំងជាងគេនៅលើលោកប៉ុន្តែក្រោយមកមិនយូរប៉ុន្មាន Kuina បានជួបឧបទ្ទវគ្រោះថ្នាក់ស្លាប់បាត់បង់ជីវិតពេលនោះ Zoro បានទៅសុំដាវរបស់ Kuina ពីលោកគ្រូរបស់គាត់យកទៅប្រើដើម្បីក្លាយទៅជាអ្នកគុណដាវដ៏ខ្លាំងបំផុតនៅលើលោកដោយបានសន្យាជាមួយ Kuina ត្រឡប់មកមើលពេលបច្ចុប្បន្នវិញនៅពេលដែលកង Marine គេខៃកំភ្លើងបាញ់ទៅកាន់ Zoro Luffy បានយកខ្លួនទៅជួយពាំងហើយដោយសារតែរាងកាយរបស់ Luffy ស្វិតយឺតដូចកៅស៊ូក្រោះកំភ្លើងធម្មតាមិនអាចធ្វើអីគាត់បានទេបន្ទាប់មក Luffy បានបកគោដាវទាំង3របស់ Zoro ឲ្យ Zoro វិញហើយស៊ូគាត់ថាចង់ចូលរួមវាយជាមួយចៅសមុទ្រនៅជារឿងខុសច្បាប់ឬតែចង់ឲ្យកង Marine សម្លាប់គាត់ចោលឥឡូវហ្នឹងពេលนั้น Zoro លែងខ្វល់ពីរឿងខុសច្បាប់អីទៀតហើយឲ្យតែគាត់នៅមានជីវិតនិងមានឱកាសក្លាយទៅជាអ្នកកំពូលគុណដាវដែលខ្លាំងជាងគេនៅលើលោកបានន័យថា Zoro សុខចិត្តចូលរួមក្រុមជាមួយនឹង Luffy និយាយពី Morgan វិញបន្ទាប់ពីក្រោះកំភ្លើងធ្វើឲ្យ Luffy អត់បានគាត់ បានបញ្ជាឲ្យកង Marine ប្រើដាវសម្រុកចូលទៅវិញម្ដងតែ Zoro បានចូលខ្លួនទៅទប់ពេលនោះ Zoro និង Luffy បានរួមគ្នាចាត់ការកង Marine ឲ្យដកថយហើយ Luffy បានសម្រុកចូលទៅវាយនុយជាមួយ Morgan យ៉ាងក្លាហានក្នុងការប្រយុទ្ធគ្នានៅលើនោះ Morgan ដែលគេខ្លាចគ្រប់គ្នាអត់មានធ្វើអី Luffy បានបន្តិចទេបែរជាត្រូវបាន Luffy ចាប់វាយឡើងពួកសាញ់បន្តមកទៀត Helmeppo បានទៅចាប់ Kobe ធ្វើជាចំណាត់ខ្មាំងពេលនោះ Kobe ក៏ក្លាហានណាស់ដែរមិនឲ្យ Luffy ខ្វល់ពីគាត់ទេដល់ពេលអញ្ចឹងទៅ Luffy អត់ខ្វល់ទេក៏សុទ្ធ Helmeppo មកដៃពីចម្ងាយក្នុងពេលជាមួយគ្នា Morgan ក៏បានងើបមកវិញហើយចោលលួចកាប់ Luffy ពីក្រោយតែ Zoro បានស្ទុះវឹបចូលទៅជួយបន្ទាប់ពីបានកម្ចាត់ Morgan ពីអ្នកឪកូននឹងរួចហើយកូនតាហ៊ាន Marine អត់មាននរណាខ្វល់ខ្វាយអីទេបែរជានាំគ្នាស្រែកហូអញ្ជ្រាវសប្បាយអើយកងតែប៉ាត់ពួកគេក៏មិនចាំធ្វើការក្រោមមកជាមេដែលសាហាវយើងក្នុងដូច Morgan នឹងដែរបន្តមកពួកគេបាននាំគ្នាទៅញ៉ាំអីនៅហាង Maraborica នៅពេលនោះ Maraborica បានធ្វើម្ហូបយ៉ាងឆ្ងាញ់ឆ្ងាញ់ទទួលពួកគេដើម្បីអរគុណពួកគេដែលបានជួយរំដោះភូមិនេះពីការត្រួតត្រារបស់ជនកំណាច Morgan ពេលនោះ Rika បានសួរ Luffy ថាចង់ទៅណាទៀតបន្ទាប់ពីនឹងហើយ Luffy ប្រាប់ថាគាត់នឹងទៅតំបន់ Grand Line ពេលលីចឹង Kobe ភ័យជានោះទោះបីជាគាត់អត់ចូលក្រុមជាមួយ Luffy ក៏គាត់ព្រួយបារម្ភពីសុវត្ថិភាពរបស់ Luffy ដែរព្រោះតំបន់ Grand Line នឹងគឺជាតំបន់គ្រោះថ្នាក់បំផុតគេតែងតែហៅតំបន់នោះថាជាកន្លែងបញ្ចុះសពរបស់ចៅសមុទ្របន្ទាប់មកមាន Marine មួយក្រុមបានទៅដល់ទីនោះដើម្បីធ្វើការតាមទូនាទីរបស់ពួកគេដែលត្រូវចាប់ក្រុមចៅសមុទ្រប៉ុន្តែដោយសារតែក្រុមរបស់ Luffy មានស្នាដៃជួយភូមិនេះគេនឹងមិនរាយការណ៍ទៅថ្នាក់លើទេតែសំណូមពរឲ្យក្រុមរបស់ Luffy ប្រញាប់ចាកចេញពីភូមិហ្នឹងពេលនោះ Luffy យល់ការក៏សុខចិត្តចាកចេញតាមសម្រួលហើយនៅពេលដែលគេសួរថា Kobe គឺជាសមាជិកក្រុមរបស់ Luffy ដែរអត់ Luffy បែរជាទៅធ្វើជ្រុះតតែងគ្នាជាមួយ Kobe ចាំប្រាប់គេថា Kobe មិនមែននៅក្រុមជាមួយគាត់ទេមូលហេតុគឺដោយសារតែគាត់ដឹងថា Kobe ចង់ធ្វើជា Marine ហើយបើគេដឹងថា Kobe ធ្លាប់តាក់ទងជាមួយនឹងចៅសមុទ្រនោះគេអត់ឲ្យគាត់ធ្វើ Marine ទេបន្តមកនៅពេលដែល Luffy ហើយនិង Zoro ចេញទៅផុត Kobe បានសុំគេធ្វើជា Marine ហើយគេក៏បានទទួលយកគាត់បន្តមក Kobe បានតាមទៅអរគុណ Luffy ដល់កំពង់ផែហើយ Zoro បាននិយាយលេងថាវាមិនដែល Marine ណាមកអរគុណចៅសមុទ្រមើលទៅរឿងហ្នឹងតើគាត់ចូលក្នុងសភៅប្រវត្តិសាស្ត្រទៅបានសម្រាប់រឿងនេះផងណាខ្ញុំសូម select ក្រុមប៉ុណ្ណេះសិនសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដាន។